មេដងខ្ញុំរងរបួសធ្ងន់ដោយសារមនុស្សម្នាមនុស្សដែលខ្ញុំជឿជាក់ហើយស្រឡាញ់ខ្លាំងជាងគេសឹងមិនជឿថាគេប្រែប្រួលលឿនបែបនេះទេគេធ្វើឲ្យខ្ញុំមានអារម្មណ៍ថាមើល